រោគអ្នកស្នងតំណែងឲ្យថ្មីរបស់អូស៊ីលបានហៅនៅអាសណលកីឡាករវិញក្មេងអ៊ីម៉ាញស្មីតរ៉ទំនងជានឹងពាក់អាវលេខ10ដែលជាលេខពិសេសមួយនៅក្នុងក្រុមកំភ្លើងធំអាសណលសម្រាប់រដូវកាលថ្មីនេះដែលធ្លាប់ជាកម្មសិទ្ធិរបស់ដេនីបេកហាំពលមួយសិននឹងចុងក្រោយនោះគឺមីសូតអូស៊ីលកីឡាករវិញ27ឆ្នាំខ្លាចជាចំណែកដ៏សំខាន់នៅក្នុងក្រុមជម្រើសដំបងរបស់ក្រុមកំភ្លើងធំអាសណលកាលពីរដូវកាលមុនដោយបង្ហាញវត្តមានសាំ
ល់រដូវកាល 2021-2022 មិនទាន់ត្រូវបានប្រកាសនៅឡើយទេក៏ប៉ុន្តែវាត្រូវបានបង្ហាញតម្រុយថាស្មីតរអាចនឹងផ្លាស់ប្ដូរពីលេខចាស់របស់គេគឺ32មកលេខ10នៅក្នុងរដូវកាលថ្មីគួររំលឹកផងដែរថាអាវលេខ10របស់អាសនលត្រូវបានទុកឲ្យទំនេរចាប់តាំងពីអូស៊ីលចាក់ចេញពីទឹកដី Emirates Stadium កាលពីខែមករាដោយផ្លាស់ទៅលេងនៅក្លឹបតូគីហ្វាណាបាឆេដាគេបានបង្ហាញខ្លួន11ប្រកួតប៉ុន្តែមិនទាន់រកគ្រាប់បាល់បាននៅឡើយទេប៉ារីសប្រកបចុងក្រោយជាមួយនឹង Mbappe កីឡាករឆ្នាំគីលៀន Mbappe មិនទាន់ព្រមព្រៀងលើការបន្តកងត្រាថ្មីទៀតនោះទេស្របពេលដែលសុពលភាពកងត្រារបស់គេនឹងត្រូវផុតកំណត់នាឆ្នាំ2022 PSG ត្រូវប្រកាសជាមុនថាមុនពេលដែលបើករដូវកាលថ្មីកីឡាករសញ្ជាតិបារាំងព្រមឬក៏ចង់ចាកចេញនៅក្នុងរដូវកាលក្រោយព្រោះក្លឹបមិនចង់ទុកគេឲ្យអស់តម្លៃខ្លួននោះទេយ៉ាងណាបើយើងទៅតាមប្រភពសារព័ត៌មាន AS បានចុះផ្សាយថាក្បាច់ចុងក្រោយរបស់ប្រធានក្លឹបលោកអៃគីលេហ្វីគឺនឹងបញ្ចុះបញ្ចូលកីឡាករវ័យ22ឆ្នាំតាមរយៈការផ្តល់ប្រាក់ពលកម្មនៅកម្រិតខ្ពស់ស្មើនឹងនៃម៉ាជីអឲ្យគេព្រមនៅទឹកដីបារាំងជាបន្តទៀតបច្ចុប្បន្នបើតាមដងប្រាក់ពលកម្មរបស់ Mbappe នៅ PSG គឺទទួលបានក្រែលហើយរហូតដល់ទៅ400,000 pound នៅក្នុងមួយសប្តាហ៍តែណៃម៉ាលើសនឹងទៅទៀតដល់ទៅ600,000 pound ឯណោះដូច្នេះមានន័យថាក្លឹបចង់ផ្តល់ឲ្យ Mbappe បន្ថែម 200,000 pound ជាបន្ថែមទៀតដើម្បីស្មើកម្រិតជាមួយនឹងណៃម៉ាតែម្ដងយើងមិនទាន់ច្បាស់នៅឡើយទេថា PSG អាចអនុវត្តផែនការថ្មីនេះបានឬក៏អត់ឬក៏ត្រូវតែប្រែសម្រួលប្រាក់ពលកម្មកីឡាករមួយចំនួនផ្សេងទៀតយកមកប៉ះពើឲ្យ Mbappe ព្រោះតាមដងក្លឹបដែលជាជើងឯករងនៅក្នុងក្របខ័ណ្ឌលីកអងកាលពីរដូវកាលចាស់នេះគឺចិត្តហួរព្រំដែនកំណត់នៃច្បាប់ហិរញ្ញវត្ថុ FFP ហើយប្រសិនបើបន្ថែមការចំណាយតទៅទៀតទៅលើកីឡាកររបស់ពួកគេមេស៊ីចង់ជួបលោកតាអ្វី100ឆ្នាំដែលបានធ្វើរឿងពិសេសជូនខ្លួនលីអានែលមេស៊ីបានផ្ញើសារទៅកាន់អ្នកគ្រប់គ្រងរបស់ខ្លួនមួយរូបដែលស្ដាប់ទៅវាហាក់បីដូចជារឿងធម្មតាតែសម្រាប់មេស៊ីគឺជារឿងដ៏ពិសេសបំផុតព្រោះមិនធ្លាប់មាននរណាម្នាក់ធ្វើបែបនេះដល់លោកកាលពីមុនមកនោះទេនោះគឺសម្រាប់លោកតាដែលមានអាយុ100ឆ្នាំដែលជាអ្នកគ្រប់គ្រងដ៏ពិសេសមួយរបស់ M10 ដែលលោកតាបានចំណាយពេលវេលាជាច្រើនឆ្នាំមកហើយនៅក្នុងការកត់ត្រាទុកនៅក្របបាល់ទាំងអស់របស់ខ្សែប្រយុទ្ធសញ្ជាតិអាសង់ទីនដែលបានសុទ្ធបញ្ចូលទីនៅក្នុងអាជីពនៅលើសៀវភៅកំណត់ត្រាមួយលោកតាដែលមានឈ្មោះថាហឺណានបានកត់ត្រាទុកថាមេស៊ីសុទ្ធបញ្ចូលទីប៉ុន្មានគ្រាប់ទល់ជាមួយនឹងក្រុមណាខ្លះនៅថ្ងៃណាប៉ូលគឺច្បាស់បីដូចជាឃ្លៀងរក្សាទិន្នន័យមួយអញ្ចឹងមេស៊ីបានធ្វើការនិយាយវីដេអូខលទៅកាន់លោកតាអាយុ100ឆ្នាំហើយបាននិយាយពាក្យយ៉ាងបែបនេះថាសួស្តីហឺណានខ្ញុំបានលើកពីរឿងរ៉ាវរបស់អ្នកហើយខ្ញុំគិតថាវាពិតជាអស្ចារ្យការដែលអ្នកបានកត់ត្រាគ្រាប់បាល់ទាំងអស់របស់ខ្ញុំបែបហ្នឹងហើយខ្ញុំពិតជាសូមផ្ញើសេចក្តីនឹករលឹកដល់អ្នកនិងអរគុណនៅគ្រប់យ៉ាងដែលអ្នកបានធ្វើហើយក៏សូមបន្តទៅទៀតសូមជូនពរឲ្យលោកតាជួបតែរឿងល្អៗជួបគ្នាក្នុងពេលឆាប់ៗនេះBakhem នាំកូនប្រុសលេងមុតសតដោយ Foden ជាការពិតណាស់ទោះបីជា David Bakhem បានភ្ជួរស្បែកជើងពីរបាល់ទាត់ជាយូរណាស់មកហើយក្តីតែសន្ទុះនៃការគ្រប់គ្រងរបស់គាត់នៅតែមានមកទល់នឹងសប្តាហ៍ថ្ងៃនេះហើយពេលថ្មីៗនេះទៀតសតលោកបានធ្វើឲ្យអ្នកគ្រប់គ្រងនៅលើបណ្ដាញសង្គមផ្ទុះការភ្ញាក់ផ្អើលជាថ្មីតាមរយៈការលេងស្ទីលមុតសតពណ៌ទង់ដែងយ៉ាងទាក់ទាញមុតសតរបស់អតីតតារាបាល់ទាត់របស់ក្រុមជម្រើសជាតិអង់គ្លេសវ័យ46ឆ្នាំរូបនេះមើលទៅបីដូចជាមុតសតរបស់ Phil Foden បច្ចុប្បន្នផងដែរតែតាមពិតទៅមុតសតនេះបានចាប់ផ្ដើមល្បីតាំងពីទសវត្សរ៍ឆ្នាំ90មកម្លេះពលគឺកាលនោះគាត់នៅជាកីឡាករនៅក្នុងក្របខ័ណ្ឌ Premier League អតីតតារាឆ្នាំរបស់ក្រុម Manchester United រូបនេះក៏បានចែករំលែករូបភាពរបស់ខ្លួនរួមជាមួយនឹងកូនប្រុស2នាក់ទៀតម្នាក់ឈ្មោះ Romeo ដែលមានសក់ពណ៌ដោយលោកនិងម្នាក់ទៀតគឺ Crush សក់ពណ៌ផ្កាឈូកនៅលើបណ្ដាញសង្គម Instagram អមជាមួយនឹងរូបភាពនោះដែរលោកក៏បានសរសេរយ៉ាងបែបលេងសើចថាពេលខ្លះក្មេងប្រុសត្រូវសម្លឹងថាតើនោណាបានធ្វើវាមុនគេនៅក្នុងទស្សវត្សឆ្នាំ90តែមើលទៅទឹកមុខរបស់កូនកូនហាក់បីដូចជាមិនសូវជាពេញចិត្តជាមួយនឹងម៉ូតសក់នេះទាល់តែសោះជាមួយគ្នានេះផងដែរកូនប្រុសច្បងនិងប្រពន្ធរបស់ David Beckham ក៏ដូចជាអ្នកគ្រប់គ្រងជាច្រើនបានចូលទៅ comment បែបសរសើរនិងលេងសើចផងដែរ
ក្របខណ្ឌអ៊ីតាលីដាក់បំរាមមិនអោយក្លឹបរបស់ខ្លួនទាំងអស់ពាក់អាវពណ៌បៃតងឡើយក្លឹបនៅក្នុងក្របខណ្ឌស៊េរីអេទាំងអស់នឹងលេងប្រើប្រាស់ឈុតពណ៌បៃតងទៀតហើយចាប់ពីរដូវកាល 2022ជាក់ស្ដែងបើយើងទៅតាមហ្វូតបលអ៊ីតាលីបានអោយដឹងថាច្បាប់មួយនេះត្រូវបានបង្កើតឡើងបន្ទាប់ពីក្រុមហ៊ុនទូរទស្សន៍ដែលទទួលសិទ្ធិផ្សព្វផ្សាយមានការលំបាកនៅក្នុងការចាប់យករូបភាពនៅពេលដែលកីឡាករពាក់អាវពណ៌បៃត
ជើងនិងទៅលើខោផងដែរហើយយ៉ាងណាមិញចំពោះក្លឹបដូចជា Lazio និង Atalanta ដែលមានឈុតពណ៌បៃតងកាលពីរដូវកាលមុនមើលទៅប្រហែលជាពួកគេមិនអាចយកពណ៌ដដែលមកប្រើប្រាស់បានទៀតនោះទេនៅក្នុងរដូវកាល 2022-2023កងត្រាថ្មីជាឱកាសសម្រាប់មេស៊ីបំបែកកំណត់ត្រាធំៗមេស៊ីឬថាបានព្រមព្រៀងបន្តកងត្រាថ្មីនៅបាសេឡូណាហើយដោយព្រមកាត់បន្ថយថ្លៃពលកម្មមួយផ្នែករបស់ខ្លួនដើម្បីជួយសម្រាលដល់បន្ទុកចំណាយរបស់ក្លឹបអំឡុងការជួបវិបត្តិហិរញ្ញវត្ថុដែលមិនទាន់អាចដោះស្រាយចេញយ៉ាងណាប្រសិនបើមេស៊ីព្រមបន្តឈរជើងចូលដល់រដូវកាលថ្មី 2021-2022 បន្តទៅទៀតនោះក៏ជាឱកាសសម្រាប់លោកផងដែរនៅក្នុងការតាមស្មារតីឬបំបែកកំណត់ត្រាធំៗចំនួន4ជាមួយនឹងក្លឹបបាសេឡូណាក្នុងនោះរួមមានដូចជាការចាយពេលច្រើនរដូវកាលជាបំផុតនៅបាសេឡូណាដោយមេស៊ីត្រូវការរដូវកាល 2021-2022 មួយបន្ថែមទៀតដើម្បីឈានដល់រដូវកាលទី17នឹងស្មើនឹងកំណត់ត្រាចាស់របស់កីឡាករ Xavi Hernandez និង Alex Richard ទី2កីឡាករបាសេឡូណាដែលបង្ហាញខ្លួននៅ Champions League ច្រើនប្រកួតបំផុតដោយមេស៊ីមានចំនួន149ប្រកួតហើយ Xavi គឺជាអ្នកឈរនៅលំដាប់ទី1នៅក្នុងពេលបច្ចុប្បន្ននេះដោយមានរហូតដល់ទៅ151ប្រកួតទី3ការរកគ្រាប់បាល់បានច្រើនបំផុតនៅពានរង្វាន់កូប៉ាដូរ៉េដោយមេស៊ីមានចំនួន56គ្រាប់នៅចាញ់ចំនួន24គ្រាប់ទៀតបើធៀបទៅនឹងកីឡាករ Joseph Samitier ពលគឺត្រូវការច្រើនរដូវកាលទៀតដូច្នេះមានន័យថាការបន្តកងត្រាថ្មីគឺទើបជាឱកាសសម្រាប់កីឡាករសញ្ជាតិអាសង់ទីនចុងក្រោយនោះគឺកីឡាករឈ្នះពាននៅក្លឹបតូលច្រើនបំផុតដោយមេស៊ីទើបតែឈ្នះបានចំនួន35នៅចាញ់កំណត់ត្រារបស់កីឡាករ Ryan Giggs ជាមួយនឹងក្លឹប Manchester United មាន36ពានដូច្នេះបើរដូវកាលក្រោយបាសេឡូណាឈ្នះពានមួយមេស៊ីនឹងតាមស្មើកំណត់ត្រាតែបើលើសពី2នោះមេស៊ីនឹងបានបំបែកកំណត់ត្រាភ្លាមៗតែម្ដងអ្នកចាំទីរបស់ក្រុមប៉ារីសកំពុងតែកោជើងលើគ្នាក្លឹបបាល់ទាត់របស់បារាំងប៉ារីសកំពុងមានផែនការវ័យហើយពួកគេនឹងបន្តរបៀបនេះបានយូរប៉ុណ្ណាដែលការរក្សាទុកកីឡាករច្រើនហួសប្រមាណទូយ៉ាងត្រឹមដំណែងអ្នកចាំទីក្លឹបសេដ្ឋីបារាំងមួយនេះរក្សាអ្នកចាំទីដល់ទៅ9រូបទៅហើយនៅក្នុងពេលបច្ចុប្បន្ននេះខណៈដែលសាច់ការយកមកប្រើប្រាស់ត្រឹមតែ2ឬ3អ្នកតែប៉ុណ្ណោះសរុបអ្នកទាំង9មានដូចជាម៉ាស៊ីនប៊ូកាអាហ្វ៉ុនសូអារេឡូអាដេនីសហ្វ្រាន់ឈីសេជីអូរីកូដូណារូម៉ាអេលិសាន់ដឺលីតាលីហ្គារីសុនអ៊ីនខុនសែនលូកាឡាវ៉ាលីនិងគីឡឺណាវ៉ាសតាមដឹងនៅក្នុងរដូវកាល 2021-2022 លោកផូឆេទីណូអស់ច្រើននិងប្រើប្រាស់ត្រឹមតែណាវ៉ាសដូណារូម៉ានិងអារេឡូអាតៃប៉ាណោចំណែកឯអ្នកចាំទីដទៃទៀតគឺត្រឹមតែអង្គុយចាំតែបើកប្រាក់ខែតៃប៉ាណោយ៉ាងណាទាក់ទិនទៅនឹងបញ្ហានេះបើ PSG នៅតែបន្តកោប្រហែលនិងមានការស៊ើបអង្កេតពីខ្ទង់ចំណាយរបស់ពួកគេព្រោះអាចជាការល្មើសច្បាប់ហិរញ្ញវត្ថុ Financial Fair Play ដែលជាការចាយលើសកំណត់លើថ្លៃពលកម្មសរុបប្រចាំក្លឹបនីមួយៗដែលអាចធ្វើឲ្យពួកគេប្រឈមនឹងគ្មានឈ្មោះលេងនៅក្នុងការប្រកួតពានរង្វាន់នានាគួរបញ្ជាក់ផងដែរថាបើធៀបទៅនឹងក្លឹបធំៗឯទៀតជាធម្មតាអ្នកចាំទីអស់ត្រឹម4ឬក៏5នាក់តែប៉ុណ្ណោះជាក់ស្ដែង Real Madrid មាន2រូប Man U មាន4រូបបើយន់ Manage មាន4រូបជាដើមអ្នកគាំទ្រជាច្រើនធ្វើរឿងដើម្បីលើកទឹកចិត្ត Rashford បន្ទាប់ពីកីឡាករ Marcus Rashford បានចូលរួមការងារមនុស្សធម៌សង្គមជាមួយនឹងរាជរដ្ឋាភិបាលចក្រភពអង់គ្លេសនៅក្នុងការគាំពៀកុមារនៅក្នុងរដូវកាល COVID-19 ខ្សែប្រយុទ្ធរបស់ក្រុម Manchester United រូបនេះត្រូវបានវិចិត្រករម្នាក់ដែលមានឈ្មោះថា Akshay បានគូររូបរបស់លោកនៅលើជញ្ជាំងនៃអគារ Whittington ក៏ប៉ុន្តែក្រោយការប្រកួតនៅវគ្គផ្តាច់ព្រ័ត្រនៃពានរង្វាន់ Euro 2020ខ្សែប្រយុទ្ធរបស់ក្រុមជម្រើសជាតិអង់គ្លេសរូបនេះសុតបាល់ពេលនឹងទីកាត់សេចក្តីមិនចូលក៏បានធ្វើឲ្យអ្នកគាំទ្រមួយចំនួនមានការខឹងសម្បាដោយពួកគេបានទៅបំផ្លិចបំផ្លាញរូបគំនូរនោះនៅក្នុងនៃរឿងអង្គពុយសារហូតមកទល់ពេលនេះមានការដឹងឮដល់សមាគមហើយទៅពួកគេសម្រេចចិត្តឲ្យមានការស្ដាររូបនេះឡើងវិញនៅពេលគេរកឃើញថាមានការរឿងអង្គពុយសានៅលើផ្ទាំងគំនូរបែបនេះអ្នកស្រុក Whittington បានយកថង់ផ្លាស្ទិកមកបិទបាំងហើយបន្ថែមពីនេះទៀតពួកគេក៏បានបិទទង់ជាតិអង់គ្លេសទៅពីលើនិងរបស់អនុសាវរីយ៍ល្អៗជាច្រើនទៀតដែលបង្ហាញអំពីក្តីស្រឡាញ់របស់ពួកគេជាការពិតណាស់តាមរយៈសកម្មភាពរបស់មនុស្សនៅក្នុងសង្គមមូលដ្ឋានបានទាក់ទាញពីការយកចិត្តទុកដាក់
ដារបស់ជាតិយ៉ាងឆាប់រហ័សហើយក្នុងរយៈពេល1អាទិត្យវិចិត្រករអក្សេបានជួសជុលទាំងគំនូរឲ្យបានស្អាតល្អដូចដើមឡើងវិញក្រោយពីឃើញសកម្មភាពបែបនេះ Rashford ក៏បានថ្លែងអំណរគុណទៅដល់ប្រជាជននៅទីនោះតាមរយៈបណ្ដាញសង្គមយ៉ាងដូចនេះថាខ្ញុំពិតជាអរគុណខ្លាំងមែនទែនដែលសឹងតែរកពាក្យផ្សេងមកថ្លែងពំបានភ្នំពេញក្រោននឹងវិសាខាគឺជាក្រុមមិនដែលស្គាល់ភាពចាញ់ក្រុមបាល់ទាត់ជើងឯក6សម័យកាលភ្នំពេញក្រោននឹងម្ចាស់ជើងឯកពានរង្វាន់សម្ដេចហ៊ុនសែនឆ្នាំ2020វិសាខាសុទ្ធសឹងតែជាក្រុមដែលមិនទាន់ស្គាល់ភាពបរាជ័យទាល់តែសោះនៅក្នុងការប្រកួតក្របខ័ណ្ឌលីគកំពូលកម្ពុជា Medphone Cambodian League ក្នុងរដូវកាល2021កិច្ចត្រឹមសប្ដាហ៍ទី8ក្រុមរហ័សនាមសឹងក្រហមភ្នំពេញក្រោនធ្វើបានយ៉ាងល្អនៅក្នុងការចាប់ដើមរដូវកាលថ្មីនេះដោយឈរនៅលេខរៀងទី5កិច្ចត្រឹមសប្ដាហ៍ទី8លេងបាន5ប្រកួតមាន13ពិន្ទុឈ្នះ4និងស្មើ1រួមឈ្នះសូទីឡូអង្គរ7-1ឈ្នះគិរីវង2-1ឈ្នះបង្កេត2-1ឈ្នះព្រៃវែង4-1និងចុងក្រោយគឺស្មើគ្នាជាមួយនឹងព្រះខណ្ឌរាជស្វាយរៀង3-3ដែលធ្វើឲ្យពួកគេគឺមិនទាន់ស្គាល់ភាពបរាជ័យរីឯសេខៀវវិសាខាអេណូវិញក៏បានចាប់ផ្ដើមរដូវកាលដ៏ល្អដោយចូលនៅចំណាត់ថ្នាក់ទី2កិច្ចត្រឹមសប្ដាហ៍ទី8នេះលេងបាន7ប្រកួតមាន16ពិន្ទុឈ្នះ4និងស្មើ3ដូចជាស្មើជាមួយនឹងក្រុម TV Army 0-0ស្មើនគរបាលជាតិ1-1ឈ្នះព្រះខណ្ឌរាជស្វាយរៀង3-2ឈ្នះអគិសនីកម្ពុជា7-0ស្មើ Nagavel 2-2ឈ្នះ AS Europe United 9-0ចុងក្រោយឈ្នះក្រុមកំពូលតារាង Angkor Tiger 3-1ដែលធ្វើឲ្យពួកគេមិនទាន់ស្គាល់ភាពបរាជ័យនៅឡើយគួរឲ្យដឹងផងថាប្រកួតបន្តរបស់ភ្នំពេញក្រោននឹងត្រូវស្វាគមន៍អគិសនីកម្ពុជា RIA Visakha Enovin ត្រូវបើកទ្វារកីឡដ្ឋាន Prince របស់ខ្លួនទទួលក្រុម Sotilo Angkor ដែលកំពុងស្ថិតនៅក្នុងបាតតារាង5នាក់ត្រូវបានចាប់ខ្លួនពីបទរើសអើងជាតិសាសន៍ទៅលើកីឡាករអង់គ្លេសមនុស្ស5នាក់ត្រូវបានចាប់ខ្លួនបន្ទាប់ពីកីឡាករបាល់ទាត់ជម្រើសជាតិអង់គ្លេសត្រូវបានគេរំលោភបំពានជាតិសាសន៍តាមប្រព័ន្ធអ៊ីនធឺណិតបន្ទាប់ពីបរាជ័យចុងក្រោយរបស់ពួកគេនៅក្នុងព្រឹត្តិការណ៍យូរ៉ូ2020ក្នុងនោះ Marcus Rashford, Bukayo Saka និង Jadon Sancho ត្រូវបានគេកំណត់គោលដៅបន្ទាប់ពីពួកគេខកខានការសុទ្ធបាល់ពេញនឹងទីនៅក្នុងវគ្គផ្ដាច់ព្រាត់នៃពានរង្វាន់យូរ៉ូ2020ប៉ូលីសបាននិយាយថាការចាប់ខ្លួនចុងក្រោយត្រូវបានធ្វើឡើងដោយប៉ូលីសឈីសាដែលត្រូវបានចាប់ខ្លួនបុរសម្នាក់ដែលមានអាយុ42ឆ្នាំម្នាក់ពីបទបង្ហាញការគំរាមកំហែងការរំលោភបំពានឬការជេរប្រមាថដែលទំនងជាបង្កឲ្យមានការស្អប់ជាតិសាក៏ប៉ុន្តែក្រោយមកបុរសនោះត្រូវបានដោះលែងវិញក្រោយរងចាំការសាកសួរបន្ថែមប៉ូលីសបាននិយាយបន្ថែមទៀតថាការស៊ើបអង្កេតនឹងនៅតែបន្តព្យាយាមស្វែងរកអ្នកទទួលខុសត្រូវហើយមន្ត្រីទាំងនោះកំពុងតែធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយសង្គមរួមមាន Facebook Instagram និង TwitterLampard នឹងល្អបើដឹកនាំក្រុមជម្រើសជាតិអង់គ្លេសអ្នកគ្រប់គ្រងក្រុមតៅខៀវមួយរូបបានអះអាងថាលោក Frank Lampard មានភាពស័ក្តិសមធ្វើជាគ្រូបង្វឹករបស់ក្រុមជម្រើសជាតិអង់គ្លេសជាជាងលោក Gareth Southgate ជាស្ដេចលោក Gareth Southgate បានបង្កើតប្រវត្តិសាស្ត្រមួយនៅក្នុងព្រឹត្តិការណ៍យូរ៉ូ2020នេះដោយនាំយកក្រុមអង់គ្លេសឡើងទៅកាន់វគ្គផ្ដាច់ព្រាត់ជាលើកដំបូងក្រោយខកខានអស់រយៈពេល55ឆ្នាំក៏ប៉ុន្តែនៅចុងបញ្ចប់ពួកគេបែរជាចាញ់ក្រុមធ្វើជាងរបស់ក្រុមអ៊ីតាលីដោយបាល់ពេញនឹងទីកាត់សេចក្តីនៅក្នុងកីឡដ្ឋានវីមលីរបស់ខ្លួនក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយអ្នកគ្រប់គ្រងរូបដែលមានឈ្មោះថា Jack បានទូរស័ព្ទមកជជែកនៅក្នុងបទសម្ភាសន៍ជាមួយនឹង Talk Sport កាលពីពេលថ្មីៗនេះហើយបានចែករំលែកពីទស្សនៈរបស់ខ្លួនដោយលើកឡើងថា Lampard នឹងសាកសមដឹកនាំក្រុមជម្រើសជាតិអង់គ្លេសជាជាងលោក Gareth Southgate លើពីនេះទៅទៀតគេថែមទាំងបានទទូចទៀតថាអតីតគ្រូបង្វឹករបស់ក្រុម Derby County នឹងអាចទាក់ទាញទម្រង់លេងដ៏ល្អបំផុតមួយពីកីឡាករក្មេងៗរបស់អង់គ្លេសហើយនឹងក្លាយជាគ្រូបង្វឹកដ៏អស្ចារ្យបំផុតមួយជាមិនខានដោយឡែក Jack ក៏បាននិយាយផងដែរថា Frank Lampard នឹងបំពេញការងារបានយ៉ាងល្អក្នុងនាមជាអ្នកចាត់ការទូទៅក្រុមជម្រើសជាតិអង់គ្លេសដោយគាត់អាចទាញយកសមត្ថភាពពីកីឡាករនៅក្នុងក្រុមបានល្អជាងលោក Gareth Southgate ជាក់ស្ដែងបើទោះបីជាគាត់អាចនឹងមិនអាចឈ្នះពាន World Cup ក៏ដោយតែគាត់នឹងទទួលបានលទ្ធផលល្អមួយបំផុតជាមិនខាន។